តោះសួស្តីពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះមកតាមសំណូមពរទៀតហើយពុកម៉ែបងប្អូនសំណូមពរឲ្យខ្ញុំគាស់នៅភាជៈដាស់មួយកំប៉ុងនេះដើម្បីស្វែងរករង្វាន់ធំហើយក៏ដើម្បីអ៊ុតមើលថាភាជៈមួយកំប៉ុងនេះគឺមានរង្វាន់អត់OK ឥឡូវចូលដល់វីដេអូយើងវិញសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងហើយពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីៗបន្តពីខ្ញុំរហូត ហើយសម្រាប់ពុកម៉ែបងចង់ឲ្យខ្ញុំគាស់នៅភាជាមួយណាជួយ comment នៅខាងក្រោមវីដេអូបានខ្ញុំនឹងរកភាជាមួយនោះនឹងធ្វើជាវីដេអូចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុង YouTube OK ឥឡូវកុំឲ្យខាតពេលវេលាយើងយូរឥឡូវយើងចូលដល់វីដេអូយើងវិញសម្រាប់ភាជាមួយកំប៉ុងនេះគឺមានលេខកូដខាងក្រោយគឺលេខ13ពុកម៉ែបងប្អូននេះ គឺលេខ13ហ្នឹងហើយហើយអឺ ខាងលើនេះគឺចំកន្លែងនេះប្រហែលបងប្អូនអញ្ចឹងភាគរយរង្វាន់គឺយើងអត់សូវសង្ឃឹមប្រហែលភាគរយទេគឺយើងចាំផ្ដោតហើយចាំអត់មើលទាំងអស់គ្នាអញ្ចឹងហើយខ្ញុំសូមបញ្ជាក់នៅក្នុងវីដេអូនេះបន្តិចបើសិនជាវីដេអូខ្ញុំមានការខុសឆ្គងកន្លែងណាសូមពុកម៉ែបងប្អូនអធ្យាស្រ័យទុកជាមុនផងបើខ្ញុំធ្វើអីខុសកន្លែងណាមួយជួយ comment ប្រាប់ផងហើយខ្ញុំអត់ខឹងពុកម៉ែបងប្អូនទេ តែខ្ញុំអរគុណពុកម៉ែបងប្អូនដែលជួយប្រាប់ថាវីដេអូខ្ញុំខុសកន្លែងណាឆ្គងកន្លែងណាជួយប្រាប់ផងហើយហ្នឹងហើយឥឡូវតោះកុំឲ្យខាតពេលវេលាយើងយូរយើងអត់មើលដល់គ្នាហ្មងតោះ OK ឥឡូវយើងបានគោះវាហើយចាំអត់មើលផ្ទៀងមើលសិនថាមានរង្វាន់អត់ OK តែអត់តែសំលាក់បាំងសិនសំលាក់សិននេះនេះអូពុកម៉ែបងប្អូនគឺអត់ត្រូវទេ ភេសជ្ជៈយើងគឺអត់ត្រូវទេហ្នឹងហើយអឺហ្នឹងហើយវីដេអូនេះដូចខ្ញុំនិយាយចឹងបើសិនជាការធ្វើវីដេអូខ្ញុំមានការខុសឆ្គងកន្លែងណាសូមពុកម៉ែបងប្អូនអធ្យាស្រ័យផង។